ទៅផ្លែដូចផ្លែត្រឡប់ត្រឡប់ចាំទៅលុចទៅលុចអូច្រើនណាស់ណូមើលមើលណាស់ទៅលុចទៅលុចទៅលុចល្អណាស់ខំក៏ខំបានប៉ុណ្្នឹងតនអស់ហេញ៉ាំមកជុំកាប់ជុំបាន់យើងបានវិញសមជូនគាត់ឥឡូវផ្ញើទៅឲ្យគាត់អូខេសុខសប្បាយទាំងអស់គ្នាមានប៉ុណ្្នឹងឯងជួបគ្នានៅ next video